ខ្ញុំតោះបានប្រដឹងហ៎ហើយលួចបានដងហើយអូនលួចម្ដងហ្មងបាញ់ម្ដងអាមុនប្រយ័ត្នអាណាមានសិតដាក់លួចអីគេស៊ីដាច់ទៀតទីទីទៅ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 ទ